ជម្រាបសួរដល់បងប្អូនប្រុសស្រីទាំងអស់គ្នាជួបជាមួយនាងខ្ញុំទៀតហើយជម្រាបសួរទាំងអស់គ្នាអឺជាមួយនាងខ្ញុំទុយស៊ីណូននេះបងប្អូនថ្ងៃនេះខ្ញុំក៏ថាចង់រំលែកដល់បងប្អូនប្រុសស្រីដែលថាកំពុងតែរៀនដើម្បីចូលសញ្ជាតិសហរដ្ឋអាមេរិកបងប្អូនអាចទន្ទឹងអឺថាសំណួរថាគេឲ្យយើងរៀនបងប្អូនដើម្បីឲ្យយើងទន្ទឹងចាំឥឡូវនេះសំណួរខ្លះៗខ្ញុំចង់យកមកចែករំលែកដល់បងប្អូនសំណួរមួយ During the Cold War what was the main concern of the United States អានេះគេចង់សួរថា During the Cold War នេះសង្គ្រាមដែលថាជជែកបងប្អូន The Cold War ហ្នឹងដែលថាវាយជាមួយប៉ៃខាងយុរ៉ុបបងប្អូនជាមួយ Russia ប៉ៃខាងនោះបងប្អូនអានេះយើងគេថា the cold war ហ្នឹងគឺថាសង្គ្រាមជជែកហ្នឹងតើសហរដ្ឋអាមេរិកនេះ the main concern of the United States ហ្នឹងជាអ្វីតើថាគេព្រួយបារម្ភនឹងកង្វល់ទៅថាអ្វីដែលថាសហរដ្ឋអាមេរិកព្រួយបារម្ភជាងគេនៅក្នុងការសង្គ្រាមជជែកហ្នឹងបងប្អូនកង្វល់ចម្បងរបស់សហរដ្ឋអាមេរិកហ្នឹងជាមួយនឹងពេលនៅក្នុងរង្វង់ដែលថាកំពុងតែមានសង្គ្រាមត្រជាក់ជាមួយយុរ៉ុបនឹងហើយយុរ៉ុបនឹងបងប្អូនដឹងហើយទៅថាការសង្គ្រាមនឹងវាគេខ្លាចជាងគេគឺថាខ្លាចចង់សង្គ្រាមនឹងអាចធ្វើឲ្យប្រទេសជាតិមានដែលថាគេហៅថា communism នឹងគឺថាបកកុម្មុយនីសបងប្អូនគេអត់ចង់ឲ្យមានដែលថាកុម្មុយនីសមកដែលថាovertake the country ឬមួយមិនមួយមិនពីរនឹងកុម្មុយនីសបងប្អូនគេខ្លាចជាងគេគឺថាកុម្មុយនីសនឹងថា their concern was communism គឺថាកុម្មុយនីសសំណួរទី2ដែលថាខ្ញុំយកមកចែករំលែកដល់បងប្អូនគឺថា what is the name of the national anthem what is the name of the national anthem នឹងគឺថាបងប្អូនថាពេលគម្រប់ទង់ជាតិម្ដងបងប្អូនហើយភាគច្រើនគេពេលគេមានកម្មវិធីធំដុំធំមែនទែនគេមានអ្នកច្រៀងចម្រៀងនោះគេហៅ The Star Spangled Banner The Star Spangled Banner អានឹងគេថាចម្រៀងនឹងគេថាឈ្មោះគេគឺថា The Star Spangled Banner អានឹងឯងបងប្អូនគេថា The National Anthem of the United States is called The Star Spangled Banner អានឹងចម្រៀងនឹងគេភាគច្រើនច្រៀងបងប្អូននៅពេលគេធ្វើកម្មវិធីធំធំហើយមួយទៀតបងប្អូនអ្នកណាគេ who wrote the star spangled banner អ្នកណាគេបាននិពន្ធដែលថាចម្រៀងនឹងដែលថាពេលគម្រប់ទំជាតិនឹងគេថាច្រៀងចម្រៀងនឹងអ្នកណាគេនិពន្ធបទនឹងអ្នកនិពន្ធ the person who wrote the star spangled banner was Francis Scott Key គឺឈ្មោះរបស់គាត់ដែលថាអ្នកនិពន្ធ The Star Spangled Banner ហ្នឹងគាត់គឺថាគាត់បាននិពន្ធចម្រៀងហ្នឹងឬមួយដែលថា All of the lyrics His name was Francis Scott Key He was the author or the person who wrote The Star Spangled Banner Francis Scott Key ហ្នឹងបងប្អូនម្ដងទៀតមួយដែលថា All of the lyrics His name was Francis Scott Key. He was the author or the person who wrote the Star Spangled Banner. Francis Scott Key. Nung. Bong pon ma dong tiet. Okay. What was the main concern of the United States during the Cold War? Nung. Cold War nung kue tha sangkriem trochea. Kal nung kue tha.គេដូចថាបារម្ភឬមួយចម្បងដូចថាគេបារម្ភនៅក្នុងសង្គ្រាមហ្នឹងគឺថាគេខ្លាចកុម្មុយនីសបងប្អូនសហរដ្ឋអាមេរិកមិនចង់ឲ្យមានដូចថាកុម្មុយនីសមកឈ្លានឆ្លេយប្រទេសជាតិផ្សេងៗឬមួយប្រទេសជាតិរបស់គេដែរអានេះហើយដែលថាគេ number one concern of the United States during the Cold War ហ្នឹងគឺថា communism គឺថាកុម្មុយនីសបងប្អូនកុម្មុយនីសហើយឥឡូវ question number 2បងប្អូនចែករំលែកដល់បងប្អូននឹងគឺថា
who wrote the Star Spangled Banner នឹងគឺថា Francis Scott Key ហើយ what is the name of the national anthem the national anthem គឺថាចម្រៀងដែលថាគេច្រៀងពេលគោរពទង់ជាតិនឹងគឺថា the Star Spangled Banner the Star Spangled Banner អានេះចៃចៃដល់ចៃរំលែកដល់បងប្អូនប្រុសស្រីទាំងអស់គ្នាសង្ឃឹមថាបងប្អូនអាចរៀនសំណួរអស់នេះដល់សញ្ជាតិសហរដ្ឋអាមេរិកនឹងអរគុណច្រើនបងប្អូនសង្ឃឹមថាបងប្អូនទាំងអស់ដែលថាកំពុងតែត្រៀមខ្លួននឹងទៅបានជោគជ័យបានជាប់បងប្អូនអរគុណច្រើនបងប្អូនសូមជួយរំលែកវីរបស់នាងខ្ញុំដល់អ្នកផ្សេងផ្សេងទៀតដែលថាកំពុងតែរៀនជាមួយនឹងនាងខ្ញុំនឹងអរគុណច្រើន follow me for more videos on questions for becoming the United States citizen នឹងបងប្អូនអរគុណច្រើនជម្រាបលា bye bye